ចិត្តដែលធ្លាប់ល្អពីមុនពេលនេះគ្មានឡើយចិត្តបាបប្រឹងបងហាញកាយប្រាយចិត្តខ្ញុំហើយសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទគឺសម្រាប់ថ្ងៃនេះផងដែរគឺជួបជាមួយខ្ញុំបាទទៀតហើយហើយថ្ងៃនេះផងដែរគឺខ្ញុំបាទចង់មកនិយាយរឿងកំសាន្តអ្នកមានភាគទី27អញ្ចឹងពុកម៉ែបងប្អូនប្រកបជាបានឃើញច្បាស់ហើយគឺថាមួយភាគទៅមួយភាគហ្នឹងគឺពិតជាល្អមើលមែនទែនហើយក៏មានកន្លែងកំសត់កន្លែងនិយាយថាគូឲ្យស្រឡាញ់កន្លែងគួរឲ្យខឹងអីចឹងមានច្រើនក្នុងភាគនេះមួយនេះមួយហ្នឹងអញ្ចឹងថ្ងៃនេះផងដែរគឺខ្ញុំសូមលើកយកភាគទី27ហ្នឹងយកមកនិយាយអញ្ចឹងជារំងហ្នឹងខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាហើយក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាតែងតែជួយចុច like ចុច subscribe ចុច share ឲ្យរូបខ្ញុំបាទហ្នឹងហើយខ្ញុំបាទក៏សូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នារកស៊ីមានបានទៅណាមកណាជួបតែសេចក្តីសុខសេចក្តីចម្រើនរកស៊ីមានបានមានសុខភាពល្អបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានស្ដាប់និងទៅតាមដានវីដេអូភាគទី27ហ្នឹងជាមួយខ្ញុំបាទទាំងអស់គ្នាមិនថាមានរឿងអីកើតឡើងទេពួកយើងត្រូវតែរៀបការនៅរស់នៅជាមួយគ្នាអ្វីដែលយើងត្រូវគិតជាងគេនៅចំពោះមុខយើងត្រូវការគុណប្រសាសន៍អ្នកមានម្នាក់មានតែគុណប្រសាសន៍អ្នកមានតែប៉ុណ្ណោះដែលអាចជួយស្រោចស្រង់គ្រួសាររបស់យើងចេញពីភាពដណ្ដប់នេះបានជាឯកសាររៀនមិនបានការរបស់យើងបើទុកឲ្យម្ដាយរបស់យើងឃើញយើងនឹងគ្រោះថ្នាក់ស្លាប់មិនខានទេស្រីចង្រៃនេះធ្វើរឹកពីរញ៉េរញ៉ោគួរឲ្យស្អប់វាជាអារម្មណ៍ដ៏ឈឺចាប់នៅពេលដែលជួបកូនมันអាចហៅថាជាកូនម្ដាយកូនរបស់ពួកឯងស្អប់គ្នាគឺជាអ្វីដែលធ្វើឲ្យយើងសប្បាយចិត្តបំផុតវាជាការសងដែលជំទាវចិត្តដែលរឆានឯងម្នាក់នេះធ្វើឲ្យកូនប្រុសរបស់យើងមិនស្គាល់យើងចិត្តដែរធ្លាប់ល្អរឿងកូនប្រសាអ្នកមានសាយជូនទេសនារៀងរាល់ថ្ងៃច័ន្ទអង្គារពុទ្ធវេលាម៉ោង7ដល់ម៉ោង8យប់បាទពេលនេះផងដែរគឺខ្ញុំបាទឲ្យបានមើលវីដេអូចប់ហើយហើយពុកម៉ែបងប្អូនទាំងអស់គ្នាប្រកាសជាបានឃើញដូចខ្ញុំដែរហើយគឺកុំឲ្យខាតពេលវេលាយូរអញ្ចឹងខ្ញុំសូមនិយាយតែម្ដងគឺពុកម៉ែបងប្អូនប្រកាសជាបានឃើញហើយគឺវីដេអូនេះគឺមានអារម្មណ៍ថាស្ពីកមែនទែនគឺបានឃើញវងជាមួយដានីក៏កំពុងតែឈួរនិយាយគ្នាប្រហែលជាគិតដឹងរឿងឬក៏ដឹងការពិតអ្វីមួយហើយណាវងក៏បាននិយាយទៅកាន់ដានីថាមិនថាមានរឿងអ្វីកើតឡើងក៏ដោយកើតឡើងចំពោះគាត់ជាមួយដានីនឹងក៏គាត់អត់ខ្វល់ទេសំខាន់គឺគាត់នឹងត្រូវតែរៀបការជាមួយគ្នាហើយកាន់ដៃគ្នាស្រឡាញ់គ្នារហូតអញ្ចឹងត្រង់ចំណុចនឹងគឺខ្ញុំពិតមានអារម្មណ៍ថាពេញចិត្តហើយស្រឡាញ់ទៅដល់វងមែនទែនគឺគាត់ថាគាត់មិនស្ដាប់អ្នកណាទាំងអស់គឺសំខាន់គឺខ្លួនគាត់ផ្ទាល់គឺចិត្តគឺបេះដូងគាត់ជាអ្នកសម្រេចអញ្ចឹងខ្ញុំពេញចិត្តទៅដល់វងមែនទែនគឺត្រង់ចំណុចនេះគឺមានអារម្មណ៍ថាគូឲ្យស្រឡាញ់ទាំងសងខាងគឺស្វីតហើយព្រោះអីគេបានស្គាល់គ្នាហើយអញ្ចឹងខ្ញុំសូមមើលបងប្អូនបងប្អូនទាំងអស់គ្នាទៅតាមដានវគ្គមួយទៀតនោះគឺបានឃើញជំទាវផាគាត់កំពុងតែអង្គុយឆ្លុះកញ្ចក់ហ្នឹងគឺគាត់អង្គុយបណ្ដាលគាត់បានគិតហើយគឺគាត់បាននិយាយទៅថាគឺជីវិតរបស់គាត់ហ្នឹងមួយជាតិហ្នឹងគឺគាត់ត្រូវការតែកូនប្រសាអ្នកមានទេគឺកូនប្រសាអ្នកក្រគឺគាត់មិនមើលគឺគាត់មិនពេញចិត្តគឺគាត់មិនយកតែម្ដងគឺគាត់យកគាត់ពេញចិត្តតែកូនប្រសាអ្នកមានព្រោះអីកូនប្រសាអ្នកមានទៅធ្វើឲ្យគាត់នឹងមានសេចក្តីសុខមានមាសប្រាក់ទ្រព្យសម្បត្តិទៅថាចាយវាវាយអត់អស់អញ្ចឹងណាធ្វើអីក៏បានព្រោះអីមានអញ្ចឹងត្រង់ចំណុចហ្នឹងគឺខ្ញុំសូមនិយាយបន្តិចគឺថាគាត់ពិតជារើសអើងអ្នកក្រមែនទែនឲ្យតែអ្នកក្រគឺគាត់ស្អប់ខ្ពើមិនថាជាមនុស្សភេទណាគឺគាត់មិនមើលគាត់មិនពេញចិត្តតែម្ដងគឺត្រង់ចំណុចហ្នឹងគឺខ្ញុំអត់ពេញចិត្តទេព្រោះអីកើតជាមនុស្សមកដូចគ្នាគ
គឺគ្មាននរណាគេតែចងក្រនោះទេសំខាន់គឺឲ្យថាជាមនុស្សល្អមានក្រលុយកាក់គឺវាកើតមកតាមក្រោយទេសំខាន់ឲ្យតែយើងជាមនុស្សល្អគឺត្រង់ចំណុចហ្នឹងគឺឃើញហើយគឺថានាងគៀមក៏បានឈួរស្ដាប់ហើយគាត់ក៏បានគេផងដែរហើយបន្ទាប់ពីនេះមកពុកម៉ែបងប្អូនប្រកាសជាដឹងហើយគឺឃើញថាមិញគៀមហ្នឹងក៏បានតាមដានលោកឆាយារហូតហើយគាត់ក៏បានឃើញលោកឆាយាគាត់កំពុងតែឈួរកាន់ឯកសារមួយច្បាប់ហ្នឹងបើតាមខ្ញុំគិតគឺប្រហែលជាឯកសារដែលថាលទ្ធផលប្រឡងឬថាការរៀនសូត្ររបស់លោកឆាយាដែលថាទៅរៀននៅបរទេសហ្នឹងគឺអត់បានផលល្អទេគឺប្រហែលជាគាត់មិនបានទទួលសញ្ញាបត្រអីត្រឡប់មកវិញហ្នឹងហើយអញ្ចឹងហើយគាត់ក៏បាននិយាយថាបើសិនជាគាត់ទុកឯកសារហ្នឹងទៀតបើសិនជាថ្ងៃណាមួយជំទាវផាឬក៏អ្នកក្នុងផ្ទះហ្នឹងមានអ្នកណាដឹងគឺពិតជាមានរឿងអ្វីកើតឡើងដល់គាត់អញ្ចឹងគាត់ត្រូវតែបំផ្លាញឯកសារនឹងចោលតែមិនដឹងថាគាត់យកទៅធ្វើអីមិនដឹងថាគាត់យួនទៅដុតចោលឬយកទៅកប់យកទៅបោះចោលកន្លែងណាឯងតែតាមខ្ញុំគិតគឺគាត់ប្រហែលជាមានគំនិតមួយគឺចង់បំផ្លាញឯកសារនឹងចោលហើយគាត់ក៏បានបោះពោលពាក្យសម្ដីទៅយ៉ាងធ្ងន់ធ្ងរដូចគ្នាគឺគាត់ថាស្អប់នារីម្នាក់ហ្នឹងណាគឺស្ត្រីម្នាក់ហ្នឹងគឺធ្វើចរិតអញ្ញែអញ្ញៃមកអញ្ញែអញ្ញៃមួយកើតហ្នឹងបើតាមខ្ញុំគិតគិតនិយាយហ្នឹងប្រហែលជាគិតនិយាយទៅកាន់មិញគៀមហើយមកទៅព្រោះអីឃើញថាមិញគៀមគឺតាំងតែលោកឆាយាចូលមកដល់ផ្ទះវិញហ្នឹងគឺគិតមានភាពដូចថាសប្បាយចិត្តផងអីផងក៏បានឃើញកូនប្រុសអីចឹងណាគាត់ក៏បានទ្រត់ទៅអបគាត់ក៏បានន័យថាទៅស្និទ្ធស្នាលទៅអីចឹងធ្វើឲ្យលោកឆាយាហ្នឹងស្អប់ខ្ពើមិនពេញចិត្តគឺចំណុចហ្នឹងគឺធ្វើឲ្យមិញគីមដែលពាក្យស្បែកមុខរបស់នឹងរឿងហ្នឹងគាត់មានអារម្មណ៍ថាខឹងអន់ចិត្តទូចចិត្តខ្លាំងមែនទែនហើយក៏ខឹងទៅដល់ជំទាវផាគឺគាត់អន់ចិត្តត្រង់ថាតូចចិត្តគឺបានជួបកូនហើយតែមិនអាចហៅថាកូនហើយមិនអាចមានពេលថានៅក្បែរគ្នាស្និទ្ធស្នាលជាមួយគ្នាគឺគាត់ខឹងជំទាវផាមែនទេគឺត្រង់ចំណុចហ្នឹងគឺខ្ញុំអាណិតទៅដល់មិញគៀមគឺព្រោះអីគឺថាបានជួបកូនប្រុសខ្លួនឯងបង្កើតហើយតែកូនប្រុសរបស់ខ្លួនគឺអត់ស្គាល់ថាខ្លួនជាម្ដាយនេះទេព្រោះអីបានលោកឆាយាហ្នឹងគឺបានទៅរស់នៅជាមួយជំទាវផាហ្នឹងតាំងពីកូនងាតាំងពីតូចម្ល៉េះដល់ពេលហ្នឹងទៅគឺធំឡើងគឺអត់ស្គាល់ម្ដាយខ្លួនឯងទេគឺអ្នកស្រីគឺជំទាវផាហ្នឹងគាត់បានបំបែកកូនហ្នឹងតាំងពីតូចអីចឹងណាធ្វើឲ្យកូនអត់ស្គាល់ម្ដាយតែម្ដាយស្គាល់កូនតែអត់មានសិទ្ធិហៅថាកូនទេគឺត្រង់ចំណុចហ្នឹងគឺអណិតកូនខ្លាំងមែនទែនអញ្ចឹងខ្ញុំសូមនិយាយទៅកាន់វគ្គមួយទៀតគឺពុកម៉ែបងប្អូនប្រកាសជាបានឃើញហើយគឺឃើញថាជំទាវផាហ្នឹងកាត់ឲ្យវងហ្នឹងដើរតើរំលងចង្ក្រានហើយក៏កាត់បានបាយអង្គរហ្នឹងប្រហែលជាកើតត្រូវបានការចាក់រុកពីមិញគីមទៅហើយដែលថាកើតបាយកោបាយអីហ្នឹងប្រហែលជាបណ្ដេញគ្រោះចង្រៃឬក៏ធ្វើអ្វីមួយក៏ខ្ញុំមិនសូវជាច្បាស់ដែរតែវគ្គហ្នឹងគឺខ្ញុំចាប់អារម្មណ៍មែនទែនហើយក៏បានឃើញទឹកមុខរបស់មិញគីមក៏បានគិតហើយក៏មានសេចក្តីសោកខ្លាំងមែនទែនគឺកថាគិតសบายចិត្តបំផុតឲ្យតែបានឃើញម៉ែកូនពាក់ពីរនាក់ហ្នឹងគឺមិនត្រូវគ្នាគឺមិនយល់ចិត្តគ្នាគឺគិតសบายចិត្តគឺគិតអត់ខ្វល់អ្វីទាំងអស់គឺសំខាន់ឲ្យតែអ្នកជំទាវផាហ្នឹងហើយជាមួយវងហ្នឹងអត់ត្រូវគ្នាអត់យល់ពីគ្នាគឺគិតសบายចិត្តហើយគឺត្រង់ចំណុចហ្នឹងគឺខ្ញុំពិតជាមានការគិតកាន់តែខ្លាំងទៀតហើយគឺថាសាច់រឿងមួយនេះគឺមិនងាយចប់ទេ
ឺនៅតែមានការសងសឹកគឺនៅតែមានការប្រជែងគ្នារហូតហើយសម្រាប់ពេលនេះផងដែរគឺខ្ញុំបាទអត់មានអីនិយាយច្រើនទេគឺមានតែប៉ុណ្្នឹងឯងហើយខ្ញុំបាទក៏មិនសូវជាពូកែនិយាយឲ្យបានក្បោះក្បាយទេហើយជាចុងក្រោយនេះខ្ញុំបាទក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូ channel របស់ខ្ញុំបាទហើយខ្ញុំបាទក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យរកស៊ីមានបានទៅណាមកណាឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនគឺមានសុខសុវត្ថិភាពទាំងអស់គ្នាហើយជាចុងក្រោយនេះខ្ញុំសូមផ្ដាំពាក្យមួយទៀតគឺពុកម៉ែបងប្អូនទាំងអស់គ្នាចូលការពារសុខភាពខ្លួនឯងផងមើលថែសុខភាពខ្លួនឯងផងព្រោះឃើញថាមួយរយៈនេះគឺថាមានមេរោគយ៉ាងសាហាវគឺ COVID-19 ឬក៏ថាកូវីដ -19 ហ្នឹងគឺឃើញថារៀបតបាត់ហើយបច្ចុប្បន្នសាហាវមែនទែនគឺសូមពុកម៉ែបងប្អូនបាទគឺថែរក្សាសុខភាពខ្លួនឯងផងគឺការធ្វើសម្អាតដៃសម្អាតអីហ្នឹងគឺឲ្យបានស្អាតកុំឲ្យថាមានមេរោគអីចឹងអញ្ចឹងជាចុងក្រោយនេះខ្ញុំបាទក៏សូមតែនិយាយតែប៉ុណ្្នឹងឯងគឺខ្ញុំបាទក៏សូមបញ្ចប់វីដេអូត្រឹមហ្នឹងបើសិនជាពុកម៉ែបងប្អូនពេញចិត្តសូមពុកម៉ែបងប្អូនជួយ like ជួយ subscribe ជួយ share ឲ្យជួយខ្ញុំបាទផងបាទសូមអរគុណសូមជម្រាបលាចិត្តដែលធ្លាប់ល្អពីមុនពេលនេះគ្មានឡើយចិត្តបាបប្រឹងបងហាញកាយប្រាយចិត្តខ្ញុំហើយ